ហើយក៏បន្តទៅនឹងករណីគ្រឿងញៀនវិញទៀតចាគឺដោយនៅឯនគរបាលស្រុកអង្គស្នួលនោះគឺបានឃាត់នៅជនសង្ស័យម្នាក់នៅក្នុងចំណោមបព្វពួក2នាក់សមត្ថកិច្ចនគរបាលស្រុកអង្គស្នួលខេត្តកណ្ដាលគឺបង្ក្រាបករណីគ្រឿងញៀនពីបទជន់ដោដោយខុសច្បាប់នៅសារធាតុញៀនម៉ាតកកហេតុការណ៍នេះបានកើតឡើងនៅត្រង់ចំណុចផ្ទះឈ្មោះសំមៅនៅក្នុងភូមិព្រៃសំរោងខុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាលលោកវរៈស្នេហ៍ឯកមានសំណាងអធិការស្រុកអង្គស្នួលបានប្រាប់ថានៅក្នុងអំឡុងបើកប្រតិបត្តិការបង្ក្រាបគ្រឿងញៀនខាងលើនេះសមត្ថកិច្ចធ្វើការដកហូតបាននៅវត្ថុតាងវស្សាក្រាមពណ៌សថ្លាសង្ស័យជាសារជាតិញៀនម៉ាតកកចំនួន2កញ្ចប់ដែលក្នុងនោះមានមួយកញ្ចប់មធ្យមតែគឺនឹងមួយកញ្ចប់តូចចិញ្ចិញថ្លឹងសម្រាប់ប្រើប្រាស់ថ្លឹងគ្រឿងញៀនមួយឧបករណ៍វេចខ្ចប់គ្រឿងញៀននិងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនលោកមានសំណាងបានបន្តថានៅវេលាម៉ោងខាងលើកំឡុងជំនាញអធិការស្រុកបានទទួលព័ត៌មានពីមហាជនថាមុខសញ្ញាកំពុងធ្វើសកម្មភាពជញ្ដោថ្នាំញៀននៅត្រង់ចំណុចកាត់ហេតុទើបកំឡុងផ្នែកជំនាញបានសហការជាមួយនឹងកំឡុងប៉ោះចុះទៅបង្ក្រាបនិងដកហូតនៅវត្ថុតាងនាំខ្លួនមកអធិការស្រុកដើម្បីសួរនាំនិងចាក់គឺនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យគឺបានសារភាពថាថ្នាំញៀនចាក់គឺខ្លួនបានមកពីឈ្មោះសំមៅអ្នកទិញឲ្យមកលក់លោកអតិកាគឺបានបន្តទៀតថាគឺមានការឯកភាពពីលោកចាគឺឯកឧត្តមអៀវចម្រើនស្នងការនគរបាលនិងស្នងការរងផ្នែកទទួលបន្ទុកគ្រឿងញៀនសម្របសម្រួលពីព្រះរាជអាជ្ញានិងចោះបង្ក្រាបចំពោះជនសង្ស័យកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បាទ